តែងមែកដែលនៅខាងក្នុងមែកដែលអត់ប្រយោជន៍ហ្នឹងហើយពេលដែលយើងតែងមែកស្អាតបាតហើយយើងត្រូវតែសម្អាតនៃផ្ទៃដីចម្ការយើងខាងក្រោមបាទត្រៀមលក្ខណៈនឹងយើងប្រើជីទ្រាប់បាទបាទហើយជាបន្តបន្តទៅទៀតនេះបាទបងប្អូនយើងមួយចំនួនគាត់និយមតែប្រើបាទថ្នាំជំរុះស្លឹកបាទមិនមែនថាប្រើថ្នាំជំរុះស្លឹកនេះមិនល្អទេបងប្អូនណាបាទការដែលយើងប្រើថ្នាំជំរុះស្លឹកគឺជាវិធីមួយបាទវាមិនជាមានបញ្ហាអីធ្ងន់ធ្ងរទេពេលដែលបងប្អូនកំពុងតែប្រើក៏ប៉ុន្តែបើកាលណាបងប្អូនប្រើថ្នាំជំរុះស្លឹកជាប់គ្នាពី1ឆ្នាំទៅ1ឆ្នាំវាធ្វើឲ្យចន្ទីរបស់បងប្អូនរិចមែកបាទរិចមែកកាលណាតែចន្ទីរិចមែកគឺទិន្នផលក៏វាទៀបទៅតាមនឹងដែរអញ្ចឹងប្រសិនជាបងប្អូនមិនចង់ធ្វើការបាញ់ជំរុះស្លឹកហើយបងប្អូនងាកមកប្រើបាទងាកមកប្រើជាមួយផលិតផលអាមីណូបាទអាមីណូនេះគឺយើងមិនបាច់បាញ់វាជំរុះស្លឹកទេបងប្អូនណាយើងប្រើតែអាមីណូនេះជាមួយនឹងជីបាទកសិកម្ម transform នេះបូកបញ្ចូលគ្នាបងប្អូនយកទៅបាញ់តែមួយសប្តាហ៍នឹងដឹងលទ្ធផលបាទកាលណាដែលយើងបាញ់អូម៉ូន silver nano ដែលហៅថា amino នេះបូកជាមួយជីកសិកម្ម transform រូប9ទី1ត្រឹមមួយសប្តាហ៍យើងនឹងដឹងលទ្ធផលភ្លាមភ្លាមតែម្ដងបងប្អូនមិនបាច់ធ្វើការបាញ់ជំរុះស្លឹកហើយបងប្អូនទៅបាញ់បន្ទាញយកត្រួយទេបើសិនជាបងប្អូនចង់ឲ្យស្វាយចន្ទីបងប្អូនមានសុខភាពល្អជៀសវាងអំពីការរិចមែកណាងាប់មែកធ្វើឲ្យចន្ទីយើងអន់ខ្សោយពី1ឆ្នាំទៅ1ឆ្នាំបាត់នៃទិន្នផលអញ្ចឹងបងប្អូនងាកមកប្រើជាមួយអាមីណូបាទបាញ់តែមួយសប្តាហ៍នឹងដឹងលទ្ធផលបាទអាមីណូនេះវាជួយពន្លឿននៃការលូតលាស់ត្រួយថ្មីស្លឹកដែលចាស់អស់សុពលភាពធ្វើរស្មីសំយោគយកអាហារទៅចិញ្ចឹមត្រួយវានឹងជំរុញចោលដោយស្វ័យប្រវត្តិវានឹងជំរុញឲ្យត្រួយថ្មីចេញតែមួយត្រួយគឺផ្កាមកតែម្ដងបងប្អូនមិនបាច់ទៅរកផលិតផលណាដើម្បីមកបន្ទាញបាញ់យកផ្កាទៀតទេបាទយើងធ្វើបែបនេះការកាត់បន្ថយនៃការចំណាយគឺកាត់ចំណាយបានច្រើនបងប្អូនណាបាទកាត់ការចំណាយបានច្រើនមែនតែម្ដងព្រោះខ្ញុំ6ឆ្នាំហើយបងប្អូនណាការដែលខ្ញុំប្រើជីកសិកម្ម transform ហើយអូម៉ូនេះគឺខ្ញុំប្រើពេញ3ឆ្នាំបាទការបង្កើននៃទិន្នផលគឺទ្វេដងបាទអញ្ចឹងបងប្អូនសួរថាតាធ្វើមហតាបានប្រមាណតោនបាទស្វាយចន្ទីរបស់ខ្ញុំ2ហតាកន្លះខ្ញុំបាន8តោនបាទអញ្ចឹងបងប្អូនធ្លាប់ឃើញវីដេអូរបស់ខ្ញុំហើយបាទមានផេកយកទៅផុសបងប្អូនបានធ្លាប់ឃើញហើយបាទហើយខ្ញុំអត់ដែលធ្វើការបាញ់ជំរុះស្លឹកទេបងប្អូនណាគឺដល់ពេលវេលាគឺខ្ញុំបាញ់អាមីណូតែ2ដងលទ្ធផលចេញមកឃើញពិតតែម្ដងបាទសូមអរគុណសូមជម្រាបលា